ដើម្បីទទួលបានវីដេអូថ្មីៗសូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងជាការស្រេចសូមអរគុណសូមជូនរឿងនិទានខ្មែររឿងកូនក្រមុំខ្មោចភាគបញ្ចប់ Look, Nanang and pray you mutnet snap jetty, corrupt nung jetty, metray, muscle mink and bad ban, look yok, narunitin, con gramum, come up, moy, yok moch rip tune, look nin and pray mut, high come in, some numpo, pi pray mut, young chip and dotted, auction bad, full pi, a lenny ban high, look in a time, some numpo, pray mut, come oi cat pay, will you zoom tam dan, snap the clones at runic and munich and bad, do it daughter. និយាយពីភានីក្រោយបាត់ដំណឹងសូនឈឹងមិនបានចូលរោងការនោះគឺនាងត្រូវក្រុមជន់អន្តពាលចាប់រំលោភហើយសម្លាប់នាងចោលគួរឲ្យសង្វេគពួកវាបានច្រកនាងចូលក្នុងការរងរួចជីករណ្ដៅកប់នាងយ៉ាងជ្រៅនៅក្នុងព្រៃថ្ងៃបញ្ចប់មង្គលការគឺជាថ្ងៃទី 6 ហើយភានីក៏បានបង្ហាញខ្លួនដោយចូលសន្ធិដ្ឋក្នុងរូបស្រីម្នាក់ដែលចូលរួមក្នុងថ្ងៃមង្គលការនាលងាចនោះតែពេលនោះនាងគ្មានអំណាចអ្វីទាំងអស់ដើម្បីសងសឹកព្រោះតែទឹកមន្តដែលព្រះសង្ឃប្រោះព្រំមិនទាន់សាបរលាបផងទេម្យ៉ាងទៀតព្រោះរូបនាងនៅជាប់ក្នុងធរណីនៅឡើយនិយាយពីកូនកំឡោះភក្តិដែលរៀបការចប់ហើយនោះ នៅមិនទាន់អស់ចិត្តពីភានីនៅឡើយហើយក្រោយពីស្ដាប់សម្ដីស្រីស្រវឹងស្រាកាលពីល្ងាចមិញនោះរឹតតែធ្វើឲ្យគេជឿជាក់ថាភានីប្រពន្ធខ្លួនកំពុងនៅកន្លែងណាមួយជាក់ជាមិនខានឆ្លៀតពេលដែលញាតិមិត្តបងប្អូនទាំងអស់កំពុងតែជួបជុំគ្នាផឹកស៊ីគាត់ក៏ចេញពីផ្ទះតាមរោគភានីតាំងពីថ្ងៃត្រង់ ហើយគ្មាននរណាម្នាក់ដឹងថាគាត់ទៅទីណានោះទេតែភារនីអាចកាត់ស្មានថាភៈទៅតាមរោគភានីមិនខានភារនីដែលជាកូនក្រមុំជំនួសកំពុងរៀបចំសម្លៀកបំពាក់ដើម្បីត្រឡប់ទៅផ្ទះវិញនោះស្រាប់តែឮសូរខ្យល់បក់មកវូវូខាងក្រៅផ្ទះធ្វើឲ្យនាងត្រជាក់ចំឡែកតែនាងនៅតែរៀបចំដដែលធ្វើហាក់មិនដឹងមិនឮ លុះដោយសារនៅតែត្រជាក់មិនបាត់នាងក៏ទៅយកអាវដៃវែងមកពាក់ក៏ឃើញស្រមោលស្ទុងស្ទុងនៅខាងក្រៅបងអួចនាងខំញីភ្នែកពីរទៅបីដងទើបឃើញថាគ្មានអ្វីសោះរួចហើយនាងក៏រៀបចំជាបន្តទៀតមួយសន្ទុះក្រោយមកទូរស័ព្ទរបស់នាងក៏រោរើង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 ធ្វើឲ្យនាងភ្ញាក់ព្រឺតហើយដើរទៅលើកទូរស័ព្ទបើកភ្នែកធំធំ រួចនាងក៏ដើរយកកាបូបចេញទៅក្រៅខ្មោចរបស់ភានីក៏បានបង្ហាញខ្លួននៅក្នុងបន្ទប់របស់ភារនីហើយបែរមកមើលកញ្ចក់រួចនិយាយត្រូវតែសម្លាប់ត្រូវតែសម្លាប់រួចក៏រលាយបាត់ពីបន្ទប់នោះទៅចំណែកអ្នកផឹកនៅផ្ទះនេះក៏ចាប់ផ្ដើមបែកគ្នាអស់ឪពុកចុងរបស់ភានីស្រវឹងដើរទៅផ្ទះម្នាក់ឯង ព្រោះប្រពន្ធគាត់បានទៅតាំងពីប្រលប់ម្ល៉េះគាត់ដើរត្រេតត្រោតត្រេតត្រោតនិយាយផងច្រៀងផងតែម្នាក់ឯងតាមផ្លូវពេលទៅជិតដល់ផ្ទះគាត់ក៏ឃើញស្រីស្លៀកសមម្នាក់ឈរក្បែរផ្លូវកាមតណ្ហាក៏ចាប់ផ្ដើមរើឡើងគាត់ដើរទៅក្បែរបំរុងចាប់ស្រីនោះស្រាប់តែនាងបែរមកធ្វើឲ្យគាត់ស្វាងស្រា មុខស្រីនោះពោពេញទៅដោយដង្កូវបើកភ្នែកធំធំនិងមានក្រចកវែងវែងពេលនោះគាត់ក៏ស្រែកហ៎ខ្មោចខ្មោចខ្មោចនាងភានីជួយផងជួយផងជួយខ្ញុំផងអ្នកណាក៏បានដែរខ្មោចនាងភានីយកដៃច្របាច់កឪពុកចុងនោះឡើងលើបណ្ដើររួចនិយាយបណ្ដើរ
Anh mình sạc xong, rút nơi lơ phục phạm đầy ní tê. Anh cụ ta sạc quên lộ chiên. Cùng ai phạm đầy ní, rung tung ngôn rộ bỏ anh. Anh sẽ đầy nà, đầy nơi rút mình ai thua vây bán trong phố mình nụ thao tiếp đôi chi anh. Tại bên ní, anh ai sạc lạc anh có bán đây. ខ្មោចក៏ចាប់ផ្ដើមលើកកឡើងលើបន្ថែមហើយភ្លាមនោះស្រីនឹងកូនពីរនាក់រត់ចេញពីផ្ទះមកស្រែកថាភៀននេះភៀននេះដោះលែងឪពុកកូនទៅខ្មោចនៅតែមិនព្រមដាក់ចុះសោះពេលនោះភៀនណាដែលជាប្អូនភៀននេះក៏យំអង្វរបងស្រីដោះលែងក៏ទៅខ្ញុំនឹងថាបងស្រឡាញ់ម៉ែបានជាបងធ្វើបាបគាត់នៅពេលដែលគាត់ស្លាប់តើម៉ែនឹងភៀននោះនឹងទៅជាយ៉ាងណា ក្តីស្រឡាញ់ធំធេងណាស់បងស្រីគួរតែយល់ភៀនណាពោលទាំងយំពេលនោះខ្មោចភៀននេះស្ដាប់ប្អូនហើយក៏ទម្លាក់ឪពុកចង់ចោះវិញរួចដើរទៅក្បែរប្អូនហើយពោលភៀនណាប្អូនបានរៀនខ្ពស់ជាងបងប្អូនដឹងពីសេចក្តីស្រឡាញ់រវាងមនុស្សនិងមនុស្សតែបងគ្រាន់តែដឹងថាអ្នកណាខុសគឺទទួលកំហុសតែប៉ុណ្ណោះបងធ្វើនេះក៏ព្រោះតែបងមិនចង់ឲ្យគាត់ធ្វើបាបម្ដាយនិងប្អូន នឹងប្រព្រឹត្តអំពើខុសដូចនេះទៀតប្អូនខ្លាចគាត់ស្លាប់ម្ដាយពិបាកចិត្តតើគាត់ពិបាកចិត្តទេបើដឹងថាបងស្លាប់ភៀននេះនិយាយទាំងយំបែរទៅមើលម្ដាយរួចបែរមកវិញពេលនោះម្ដាយរបស់នាងក៏តបទៅកូនម្ដាយឯណាមិនស្រឡាញ់កូនតែកូនមានដឹងពីចិត្តស្រឡាញ់របស់ម៉ែទេម៉ែត្រាំខ្មាស់គេព្រោះឯងហេតុអីក៏ឯងអាចធ្វើទៅរួចអ្នកដែលឯងស្រឡាញ់ក៏ឯងអាចរត់ចោលគូដណ្ដឹងបានដែរ មនុស្សដូចនេះមិនសមរួចទេឯងគួរតែទៅស្លាប់ទៅម្ដាយរបស់ភៀននេះដើរទៅលើកប្តីរបស់ខ្លួនអង្គុយផងនិងនិយាយផងរីឯភៀននេះវិញនៅពេលឮម្ដាយនិយាយដូចនេះនាងក៏យំតបទៅម្ដាយវិញថាម៉ែមិនបាច់ដេញកូនឲ្យទៅស្លាប់នោះទេគឺកូនស្លាប់ហើយព្រោះតែប្តីម៉ែនឹងកូនចេញពីជីវិតម្ដាយក៏បានម្ដាយភៀននេះលែងយំបន្តិចហើយក៏បែរទៅកូនឯខ្មោចភៀននេះវិញក៏បានដើរចេញពីទីកន្លែងនោះ ទាំងមិនបានប្រាប់ប្អូននិងម្ដាយរបស់នាងថាខ្លួននាងបានស្លាប់ហើយនោះទេប្អូនស្រែកយំហៅបងកុំឲ្យទៅចំណែកឯម្ដាយរបស់នាងវិញក៏រត់តាមពីក្រោយតែរត់មិនទាន់នាងក៏បាត់រូបទៅក្រោយមកទៀតម្ដាយរបស់នាងក៏ដួលទល់នឹងដីហើយស្រែកយំហេតុអ្វីហេតុអ្វីរឿងអ្វីបានជាកូនមិនប្រាប់ម្ដាយមកវិញមកកូនម្ដាយសុំទោស ភៀននេះមិនបានបែរមកមើលម្ដាយរបស់នាងឡើយក្នុងចិត្តពោពេញទៅដោយគំនុំចងអាឃាតនាងខ្មោចក៏ហោះទៅរកជនដែលសម្លាប់នាងនិយាយពីភារនីដែលចេញពីបន្ទប់ក្រោយពីលើកទូរស័ព្ទក៏បានមកជួបនឹងជនអន្តពាលដែលសម្លាប់ភារនីមកដល់កន្លែងព្រៃស្ងាត់ភារនីក៏ស្រែកឲ្យពួកនោះមកដើម្បីដូរភារនីនិងប្រាក់សុទ្ធ ពួកជនទាំងនោះចេញមកដោយមានស្រីម្នាក់សន្លប់ក្បែរនោះហើយបងធំក៏និយាយឯណោះប្រាក់ឲ្យយើងមកយើងនឹងឲ្យស្រីនេះទៅនាងភ្លាមភារនីបោះកាបូបប្រាក់ទៅហើយពួកវាក៏នាំស្រីនោះមកនៅពេលដែលភារនីទៅជិតស្រីនោះហើយមើលទើបដឹងថាមិនមែនជាភារនីនោះទេពេលនោះហើយនាងក៏ចាប់ដំបង ដែលនៅក្បែរខ្លួនបំរុងនឹងគប់ទៅអ្នកដែលយកកាបូបតែពួកវាបានចាប់ដៃភារនីជាប់ហើយនាងក៏ស្រែកហើយអ្វីពួកឯងក៏ហក់អញបងធំក៏សើចហើយនិយាយថាហ៎បើយើងមិនក៏ហក់នាងឯងធ្វើម៉េចយើងបានលុយទៅពួកវាសើចទាំងអស់គ្នាហើយបងធំក៏និយាយបន្តទៀតពេលនេះប្រាក់ក៏បានថែមស្រីស្អាតម្នាក់ទៀតពិតជាលៀបធំណាស់បងធំដើរទៅក្បែរភារនី ហើយដៃម្ខាងស្ទាបមុខតែត្រូវនាងទាត់ចំរបស់សំខាន់មួយជើងហើយក៏រើរត់រួចទៅពេលនោះពួកអន្តពាលក៏រត់ដេញតាមជាមួយគ្នានោះដែរខ្មោចភៀននេះក៏បានមកដល់លមមពួកវាខំរត់គេចពីខ្មោចតែមិនផុតត្រូវខ្មោចសម្លាប់អស់នៅសល់បងធំម្នាក់ដែលមិនបានរត់គេចពីទីនោះទោះបីបងធំប្រឹងរត់យ៉ាងណាក៏រត់មិនផុតមកដល់ផ្លូវដែលកន្លែងចាប់ភៀននេះវាក៏ដួល ហើយខ្មោចក៏មកតាមទាន់ល្មមខ្មោចក៏និយាយឯងរត់ទៅណាមិនរួចទេនេះគឺជាពេលអវសានរបស់ឯងហើយពេលនោះបងធំក៏សូមអង្វរខ្មោចខ្ញុំដឹងខុសហើយសូមលើកលែងទោសឲ្យខ្ញុំផងទៅ
ខ្ញុំជប់ធ្វើបែបនេះទៀតហើយពេលនោះខ្មោចក៏តបចុះពេលដែលអញអង្វរអាឯងហេតុអីក៏ឯងមិនដោះលែងអញព្រោះតែឯងបានធ្វើឲ្យសុភមង្គលដែលអញនឹងទទួលត្រូវរលាយអស់មនុស្សដូចពួកឯងនេះមិនសមរស់នៅទេខ្មោចនិយាយចប់ក៏ច្របាច់កបងធំឡើងទៅលើរហូតដល់ចេញអណ្ដាតពេលនោះភិរណីក៏នាំភ័ក្រមកដល់ល្មមដែរហើយពេលនោះគូដណ្ដឹងក៏ហៅភិនីអូនកុំធ្វើអញ្ចឹងឆាប់ដោះលែងគេទៅកុំឲ្យមានបាបខ្មោចភិនីក៏តបទោះអូនដោះលែងគេក៏អ្វីៗមិនអាចដូចដើមដែរព្រោះតែគេធ្វើឲ្យបងរៀបការគូថ្មីព្រោះគេទើបអ្វីៗដែលអូនប្រាថ្នាត្រូវរលាយអស់គេបានធ្វើឲ្យអូនខ្លាចទៅជាខ្មោចស្របពេលដែលអូនចង់ខ្លាចជាព្រះនាងរបស់បងឬដូច្នោះភក្តក៏បន្តអូនដឹងទេទោះបីជាអូនខ្លាចជាអ្វីក៏បងមិនអាចកែប្រែការស្រឡាញ់របស់បងពីអូនបានដែរគ្មានអ្នកណាជំនួសកន្លែងរបស់អូនបានទេអ្វីដែលអូនឃើញមិនមែនជាការពិតនោះឡើយបងនិងភិរណីមិនបានស្រឡាញ់គ្នានោះទេពេលនោះភិរណីក៏តបពិតមែនហើយភិរណីខ្ញុំព្រមធ្វើជាកូនក្រមុំជំនួសប្រចាំពញាពេលនាងតែមិននឹកស្មានថាប្រែក្លាយជាបែបនោះសោះខ្ញុំធ្វើបែបនោះក៏ព្រោះនាងបានជួយខ្ញុំកាលពីប៉ុន្មានខែមុនខ្ញុំគ្រាន់តែមិនចង់ឲ្យមង្គលការនាងត្រូវរំសាយតែប៉ុណ្ណោះឯងពេលនោះភិរណីក៏ស្រមៃកាលដែលខ្លួនបានជួយភិរណីរួចនាងក៏ទម្លាក់បងធំចុះហើយផ្ដួលខ្លួនយំពេលនោះភក្របានដើរទៅក្បែរខ្មោចភានីហើយប៉ូលីសក៏មកចាប់បងធំក្នុងពេលនោះដែរម្ដាយរបស់នាងក្រោយពីដឹងថាប្ដីខ្លួនឃើញគេចាប់កូនហើយតែមិនជួយដូច្នោះគាត់ក៏ឲ្យប្ដីទៅធ្វើសាក្សីនៅប៉ោះគ្រប់គ្នាក៏មកដល់កន្លែងកើតហេតុហើយក៏បានដឹងរឿងគ្រប់យ៉ាងអ្នកទាំងអស់គ្នាមកជុំហើយយំយែករៀងខ្លួនឯយមបាលក៏មកដល់ដើម្បីចាប់នាងខ្មោចទៅឋាននរកកាត់ក្តីតែភក្រក៏សុំពន្យាពេលដើម្បីឲ្យគេបានរៀបការសម្រេចបំណងភានីសិនគ្រប់គ្នាក៏ចាប់ដើមរៀបចំពិធីផ្សំផ្គុំរៀបការខ្មោចនាងភានីនិងភក្រយប់នោះតែម្ដងទៅមេបាចាស់ទុំបាចផ្កាស្លាដល់គូស្វាមីភរិយាថ្មីយ៉ាងអធិកអធមលុះពេលទៀបព្រឹកយមបាលក៏មកទទួលភានីទៅពេលនោះខ្មោចរបស់នាងក៏លាទៅទាំងសប្បាយចិត្តតាមយមបាលចាប់ពីពេលនោះមកភក្រមិនបានស្រឡាញ់នារីណាថ្មីនោះឡើយក្រោយពីបន100ថ្ងៃប្រពន្ធរួចគាត់ក៏ទៅបួសជាសង្ឃរហូតលុះអវសាននៃជីវិតចំណែកឪពុកចុងរបស់ភានីក៏ឈប់ប្រព្រឹត្តអំពើដូចមុនហើយខិតខំរកស៊ីរហូតគ្រួសាររស់នៅយ៉ាងសុខសាន្តឯម្ដាយឪពុកភក្រវិញរស់នៅពីអ្នកប្ដីប្រពន្ធលះបង់កិលេសគ្រប់យ៉ាងជ្រោកក្រមលប់ធរនៃព្រះពុទ្ធក្នុងសំណាក់វិហាររបស់កូនតរៀងទៅហោងលោកអ្នកនាងនិងប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីរឿងនិទានកូនក្រមុំខ្មោចភាគ2ហើយក៏ជាភាគបញ្ចប់ដែលខ្ញុំបាទបានលើកយកមកជម្រាបជូនលោកអ្នកនាងនិងប្រិយមិត្តនៅក្នុងពេលនេះក៏បានឈានចូលមកដល់នាទីបញ្ចប់ទៅហើយសូមអរគុណលោកអ្នកនាងនិងប្រិយមិត្តដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានក៏ដូចជាគាំទ្ររាល់ការធ្វើវីដេអូរបស់ខ្ញុំបាទនៅក្នុង Channel រំប្រេងខ្មែរទាំងអស់អរគុណច្រើនសង្ឃឹមថាជួបលោកអ្នកនាងជាបន្តទៀតនៅក្នុងវីដេអូក្រោយៗអធិស្ឋានផងប្រសិនបើខ្ញុំបាទជម្រាបជូនមានលឺលួសឬខ្វះខាតត្រង់ចំណុចប្រការណាមួយនៅឡើយនៅក្នុងសាច់រឿងមួយនេះនៅក្នុងពេលនេះខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាជូនពរលោកអ្នកសុខភាពល្អនិងសំណាងល្អ